ទីលានជុលដំរីមុខម៉ូដែលស្វែលក្រោយម៉ូដែលជ្រូកសំឡាញ់នេះអូដល់ស្វែលគេស្វែលចាំមកលំហ្នឹងឯងទៅជ្រូកហ្នឹងឯងមកឌូបនេះហ្នឹងនេះរូបដំរីទីលានជុលដំរីកំពុងតែជុះជុលនោះសាររូបដំរីជុលគ្នាឃើញអត់នោះនៅជាងមុខក៏មកមុខទៀតនោះប្រាសាទនាង12ប្រាសាទនាង12វិធានវិធាននេះអូគួយទៀតរោគអូនោះចាក់ខែកំពុងទៅដើរមកហើយ